ភាពស្រុកប្រាំសំជើញសុខឥឡូវអត់តាន់បានអីចែកជូនបងប្អូនមើលទេហើយបងប្អូនយើងទាំងអស់គ្នារួមមើលចូលមើលទេសភាពស្រុកប្រាំជាមួយនេះផ្ទុះឡើងទៅវិញអញ្ចឹងទៅអត់សូវមានឡានអត់សូវមានប្រជាជននៃមនុស្សម្នាអីដែរទេអត់មានអាកាសទេណា